ក៏បន្តកេណានុវទានបាំងស្គរទិសឲ្យទៅតាមទំនៀមទម្លាប់ទៅតាមពេលវេលាដែលយើងនឹងឯងណែมันមានការរវល់ឬក៏មានការទំនេរអំពីការប្រកបរបបរោគស៊ីជួញដូរក្តីយើងអាចធ្វើបានហើយបន្តកេណានុវទាននេះញាតិញោមត្រូវដឹងថាมันមិនចាំតែ7ថ្ងៃมันមិនចាំតែ49ថ្ងៃมันមិនចាំតែ100ថ្ងៃប៉ុនខួប1ឆ្នាំប៉ុនខួប2ឆ្នាំ3ឆ្នាំ10ឆ្នាំអីទេគឺពេលណាក៏ដោយយើងអាចធ្វើបានតេកណានុពទានតេកណៈមួយបាត់ទៀនអ្នកមួយបាត់អនុមួយបាត់តេកណាណាឬក៏ទៀនអ្នកប្រែតកាឲ្យតេកណៈប្រែតខាងស្ដាំខាងត្បូងណាអនុប្រែថាតាមហុចតាមឲ្យបណ្ដោយក្រោយលំដាប់ដល់ពេលសម្រេចជាព្រះវកហៈឬក៏បាត់សន្ធិទៅបានជាតេកណាទៀនឬក៏តេកណានុពទានប្រែថាតាមបំពេញឲ្យនៅតេកណាទៀនដល់បកគលដែលស្លាប់ទៅបាទដល់អ្នកស្លាប់ទៅយើងក៏យើងធ្វើតេកណានុពទានហើយអញ្ចឹងពាក្យថាតាមបំពេញទិសឲ្យឲ្យតាមយ៉ាងម៉េចបើបើយើងអត់ដឹងយើងអត់យល់យើងមិនដឹងថាគាត់នៅកន្លែងណានៅទីណាអញ្ចឹងពាក្យថាតាមតាមនៅក្នុងគណៈនេះគឺតាមនៅក្នុងកងកិច្ចលោកអមចារ្យដឹកនាំទៅតាមផ្លូវព្រះពុទ្ធសាសនាដែលយើងត្រូវធ្វើបាទអញ្ចឹងលក្ខណៈតាមរបស់គាត់យ៉ាងម៉េចដូចជាបទនមស្ការសមាទានសិលប្រគេនតីយវត្ថុជាដើមអញ្ចឹងទៅបាទណាជាដើមអញ្ចឹងទៅហើយតេកណានុប្រទានដែលអាត្មាសម្ដែងជារឿយរឿយហើយញាតិញោមក៏បានចេះបានដឹងដែលប្រកបដោយកិច្ច2អង្គ3នោះអចិន្ត្រកិច្ចកិច្ចសន្សំសន្សំនឹងយ៉ាងម៉េចមកគណៈណាគណៈនឹងឯងសន្សំទាំងផ្លូវបុណ្យកុសលផងដើម្បីឧទ្ទិសឲ្យដើម្បីហុចឲ្យណោះបាទចុះបើយើងនឹងឯងបន់កើតឡើងអំពីបញ្ញកិរិយាវត្ថុ10យ៉ាងនោះបើយើងមិនទាន់មានអវ័យផងមានតែលុយហ្នឹងញាតិញោមណាមានតែលុយមានតែតុកមានតែភ្នៀវច្រើនហ្នឹងជួនកាលអ្នកស្លាប់ទៅអត់ទទួលបានក៏មានដែរបាទអ្នកអត់ទទួលបានក៏មានដែរមិនមែនដូចយើងនឹងផ្ញើថវិកាឬក៏ផ្ញើអវ័យឲ្យអ្នកណាមួយហ្នឹងអាចទទួលបានណាយើងនៅបច្ចុប្បន្នសត្វថ្ងៃនេះទេតែចំពោះកម្មផលតែចំពោះការធ្វើបុណ្យធ្វើកុសលដល់អ្នកស្លាប់នេះធ្វើមិនត្រូវមិនអាចដល់កថាបានបើពីព្រោះអីព្រះបាទពំពិសាធ្វើអត់ត្រូវតណែប្រពួកញាតនឹងឯងមកចាំណាដូចញោមអង្គុយអញ្ចឹងបើមកចាំមើលនឹងព្រះបាទពំពិសានឹងឧទ្ទិសទានទៅឲ្យចែករំលែកបុណ្យទៅឲ្យមកអង្គុយនៅទៅទឹមនឹងឯងតែអត់បានញោមញោមមើលណាមានព្រះសម្មាសម្ពុទ្ធផងអញ្ចឹងតម្រាមយើងបច្ចុប្បន្នអាសប់ថ្ងៃនេះអអញ្ចឹងត្រូវដឹងថាអាចិនតិចតិចសន្សំគឺសន្សំបុណ្យកុសលនឹងឯងសន្សំបុណ្យកុសលយ៉ាងម៉េចសន្សំបតមសកាសមាទានសិលណាឲ្យមាននឹងឯងឲ្យស្អាតណាបរសុទ្ធិនឹងឯងធ្វើខ្លួនឯងឲ្យបរិសុទ្ធធ្វើខ្លួនឯងឲ្យស្អាតទឹកចិត្តនឹងឯងធ្វើខ្លួនឯងឲ្យល្អបរសុទ្ធិដឹកនាំអ្នកដតីដឹកនាំកូនចៅឲ្យនឹងឯងមានធម៌ឲ្យមានបុណ្យកុសលហើយសង្ឃហការសង្គ្រោះការលើកឲ្យហុចឲ្យដល់អ្នកស្លាប់ទៅបើអ្នកស្លាប់ទៅកតញ្ញូកតវេទីចែករំលែកដល់ពពួកញាតិទាំងឡាយតែអញ្ចឹងទៅហ្នឹងហើយដែលយើងធ្វើនឹងឯងមានអចិន្ត្រកិច្ចកិច្ចសន្សំឧទ្ទិសកិច្ចកិច្ចឧទ្ទិសនិងពេតានឹងអនុមោទនេអ្នកគឺពពួកញាតិស្លាប់ទៅយ៉ាងណាមានទុកយ៉ាងណាចាំតែមើលញាតិចាំតែមើលបងប្អូនកូនចៅហ្នឹងទេតើគេធ្វើបន់ធ្វើកសោតើឲ្យណាទាយកានឹងឧទ្ទិសអ្នកពពួកញាតិអញ្ចឹងត្រូវឲ្យឆ្លៀតឆ្លាតប្រែបញ្ញានឹងឯងចេះកំណត់ណែចេះដឹងចេះឧទ្ទិសបើកំណត់នឹងឯងឲ្យទូនឹងដូចជាឧបាសកនឹងចន្ទ្រីអញ្ចឹងឲ្យទូនឹងឯងសុំបុណ្យកុសលឲ្យខ្ញុំធ្វើក្នុងឱកាសពេលនេះបុណ្យខួប100ថ្ងៃក្តី
ឬក៏មានតីយវត្ថុនិងឯកបច្ច័យទាំងឡាយ4ទានវត្ថុទាំង10សូមបានសម្រេចដោយពពួកញាតមាននឹងឯងស្វាមីដូចជាលោកចន្ទ្រីឬលោកឪពុកឬក៏ប្អូនឬក៏បងឬក៏កូនអីអញ្ចឹងទៅគឺទៅចំចំឈ្មោះអញ្ចឹងទៅបងណាកំដោចអាងខ្លះអាងទៅលោកអំចានឹងឯងវេនឹងឯងផតហានឹងឯងប្រគេនយើងជួនកាវេហើយគាត់ប្រកោប្រកាសហើយយើងមិនខ្ចីថាតាមគាត់ទៀតជួនកានឹងឯងមាត់ថាតាមប៉ុន្តែភ្នែកមើលឆ្វេងមើលស្ដាំក៏មានដែរអញ្ចឹងក្នុងគណៈនឹងគឺតម្រង់ទឹកភ័យឲ្យត្រង់បាទនៅក្នុងបញ្ញាកិរិយាវត្ថុទាំង10ទឹកធោជកម្មៈគឺតម្រង់ទឹកភ័យតម្រង់ចិត្តនឹងឯងឲ្យដាក់ចុះឆ្លងចុះនៅក្នុងកិច្ចដែលយើងកំពុងធ្វើបើសិនជាយើងនឹងឯងដូចជាជាងតម្បាញដែលកំពុងតែត្បាញឬក៏ជាងដែលដេរនៅសម្លៀកបំពាក់បើសិនជាខ្លួននឹងឯងកំពុងដេរមានការងាកមានការនឹងឯងបែរមុខបែរក្រោយចុះការដេរនឹងឯងតម្រង់ត្រង់ចំណុចដែលយើងត្រូវបានអត់អត់បានទេយ៉ាងណាមិញការដែលយើងធ្វើបន់ដោយចិត្តយើងមិនចាក់ឆ្លុះនៅក្នុងកងកិច្ចឬក៏មិនស្អាតហើយរមែងនឹងឯងមិនត្រូវរមែងនឹងឯងមិនដល់អញ្ចឹងបានជាទៀមទាបាទទៀមទាឲ្យបានស្ដាប់បានច្រើនបើសន្សំពីបួបននឹងឯងកើតអំពីការស្ដាប់បតានមោទនៈបនក្រណេអនុមោទនាត្រេកអបានបនដែរណាធម្មសវនាមយៈបនសម្រាប់តែការស្ដាប់ញ៉េស្ដាប់នឹងមិនមែនអត់ប្រយោជន៍ទេខ្ញុំណាបើយើងនឹងគិតច្បាស់ឧបនិស្ស័យបច្ចុប្បន្នជាតិនឹងកើតបញ្ញាស្ដាប់យ៉ាងម៉េចទោះបីយ៉ាងម៉េចយ៉ាងម៉ាក៏បានចេះថាលោកថាធ្វើបនបានបនអ្នកដឹងថាធ្វើបន់បានបន់ត្រង់នឹងចេះត្រង់នឹងដឹងត្រង់នឹងបញ្ញាកើតទៅដល់ជាតិអនាគតបញ្ញានឹងឯងឧបនិស្ស័យហុចឲ្យកើតអំពីការស្ដាប់អំពីធម្មទាននឹងបើណាអំពីធម្មទាននឹងឯងរមែងគិតឃើញបើរមែងដឹងលើបើសូមអនុមោទនាបើណាអញ្ចឹងມັນជាសំដែងឲ្យទៀតទេខ្ញុំអឿនណាបើដោយសម្ដែងមកណាបើតាំងពីសម្ដែងមកមិនដែរនេះទេខ្ញុំបើនឹងបើជាលើកទី1បើនឹងអញ្ចឹងដោយឱកាសពេលនេះការសម្ដែងបឋមរបស់អាត្មាភាពមានបការៈមកប៉ុណ្ណេះដែលតាក់ទងពីបុណ្យខួប100ថ្ងៃគឺគោដៅអាត្មាបញ្ជាក់តាំងពីដើមបើមើលខ្ញុំអឿនអាត្មាសួរបន្តិចមើលខ្ញុំសូត្រាតាំងពីដើមរហូតដល់ចប់នឹងអាត្មាបញ្ជាក់ចំណុចសំខាន់ចង់ឲ្យញោមដឹងត្រង់ណាអូឲ្យធ្វើប៉ុណ្ណឹងឲ្យទឹកខាងឲ្យចង់ចន់ឈ្មោះម៉ែនេះឲ្យនេះឈ្មោះនេះអីទៅណាបាទឲ្យអ្នកដើមប៉ុណ្ណឹងឲ្យខំស្ដាប់ត្រង់ស្ដាប់ឲ្យស្ដាប់ដូចគ្នាឡាយឲ្យធួបគ្នាបាទនឹងឲ្យត្រូវពាក្យកដាចាស់ប៉ុន្តែអាត្មាបាទអាត្មាដែលចុចសំខាន់បំផុតចង់ឲ្យញោមដឹងច្បាស់ត្រង់ចំណុចថាឲ្យជឿអំពីតាហេតុបច្ច័យតើតែមានហេតុណាតើតែមានហេតុទើបវាមានបច្ច័យតើតែមានបច្ច័យទើបវាមានផលបាទអញ្ចឹងការជួបទាំងអស់ហ្នឹងឯងជាឧបនិស្ស័យបច្ច័យហ្នឹងហើយយើងគិតឃើញជាការសន្សំបើការសន្សំវិញអញ្ចឹងដល់ក្នុងវេលាឱកាសពេលនេះបើការសំដែងបឋមរបស់ស្មារតីមានបការៈប45នាទីប45នាទីមកប៉ុណ្ណេះក៏តម្រូវការនឹងបញ្ចប់ដោយនឹងឯងភ្លើងក៏រលត់ប៉ហើយបើសិនជារលត់នឹងប្រហែលជាញោមមើលស្គាល់ពីព្រោះថ្ងៃមុនហ្នឹងទៅសម្ដែងធននៅខាងច្បបមាសប៉គាត់អត់ស្គាល់
អូគាត់ថាលោកនិមន្តមកពីវត្តកោះមកនៅក្តីចាស់សម្ដែងបឋមបុណ្យគម្រប់ខួប100ថ្ងៃហើយមកសួរអាត្មាគាត់មកនិមន្តបាទមកនិមន្តលោកនឹងសម្ដែងធម៌ទេសនាកែពីបាទដល់ពេលមកសម្ដែងកែពីអញ្ចឹងថាមុនលោកមួយអង្គរៀងសហើយអាត្មាមិនដឹងថាមួយអង្គណារៀងសថានៅកោះមកនៅក្តីចាស់យាយអាត្មាមិនដឹងថាអង្គណាបាទតែសួរទៅបាទសួរទៅអាត្មាអ្នកសម្ដែងហ្នឹងបាទអញ្ចឹងសូមញោមតាំងចិត្តត្រេកអរអនុមោទនាបងណានៅចំណាយប៉ុននៅចំណាយកសលទាំងអស់នេះបាទមានបការៈដែលសម្ដែងមកប៉ុណ្ណេះក៏សូមញោមតាំងចិត្តត្រេកអរអនុមោទនានៅប៉ុនកសលឯកាតំពីអមិសទាននិងធម្មទាននៅវេលានេះសូមតាំងចិត្តចេតនាអនុមោទនាអនុមោទនាយ៉ាងសង្កបិមសមតាព្រះប្រធានទេសនាដែលខ្ញុំប្រកាសអាត្មាសម្ដែងមានបការៈមកប៉ុណ្ណេះក៏សន្មតតែចប់ប៉ុណ្ណេះឯងអេវ៉ាំង